ចាសសូមជម្រាបសួរដល់លោកអ្នកស្រីអ្នកនាងកញ្ញាភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិដែលកំពុងតែទស្សនាការផ្សាយផ្ទាល់ចានៅទីនេះចានេះគឺជាការប្រគំតន្ត្រីសហភាពអឺរ៉ុបក៏ដូចជាសូមរំអោនកាយគោរពពីចម្ងាយផ្ញើក្តីនឹករលឹកក្តីស្រឡាញ់ជូនចំពោះទ្រទស្សនិកជនដែលកំពុងទស្សនាការផ្សាយផ្ទាល់តាមរយៈបណ្ដាញទ្រទស្សន៍កម្ពុជា CTN Hello. Hello. How are you doing? I'm doing very well, thank you. How are you? I'm good, thank you. Yeah, okay. ខ្មែរវិញចឹងបាទខ្ញុំសូមគោរពឲ្យឯកឧត្តមលោកជំទាវនិងលោកស្រីអ្នកស្រីនិងអ្នកនាងកញ្ញាដែលកំពុងតាមដានទស្សនាកម្មវិធីរបស់យើងថ្ងៃនេះបាទអរគុណច្រើនបាទចាបច្ចាពិសេសណាថ្ងៃនេះដៃគូពិធីករនាងខ្ញុំជាជនជាតិបរទេសអាចនិយាយភាសាខ្មែរបានយ៉ាងល្អឥឡូវចង់ដឹងថាល្អឬក៏អត់នោះបន្តទៀតឲ្យនាងខ្ញុំសួរគាត់បន្តិចដេឈ្មោះដេវីតមែនទេលោកដេវីតបាទឈ្មោះខ្ញុំដេវីតតែបាទដេវីត ចាហើយលោកដេវីតអាចជម្រាបជូនបងប្អូននៅទីនេះក៏ដូចជាទស្សនិកជនបានទេថាតើដេវីតមកពីប្រទេសណាដែរខ្ញុំមកពីប្រទេសអង់គ្លេនបាទអង់គ្លេនបាទខ្មែរថាម៉េចបងអស់គាត់អង់គ្លេនទេបងខ្មែរខ្មែរជិះពាក្យហ្នឹងអត់អង់គ្លេនបាទអង់គ្លេនតើអង់គ្លេនបានហ្នឹងអីចាអង់គ្លេនជិះជំនឿចិត្តអង់គ្លេនបាទហើយថ្ងៃនេះយល់នឹងមិនដែរបានឡើងមកលើវេទិកាជប់ជាមួយបងប្អូនខ្មែរផ្ទាល់អញ្ចឹង ចាមានអារម្មណ៍សុបាយរីករាយមានអារម្មណ៍ភ័យតិចតូចដែរប៉ុន្តែអត់អីហ្នឹងហើយចាភ័យអីឬថាដេវីតមានប្រពន្ធខ្មែរទៀតហ៎បាទខ្ញុំមានប្រពន្ធខ្មែរតាចាស្លាញ់គ្នាបានប៉ុន្មានឆ្នាំហ៎យូរហើយយូរហើយបាទជូនពរណាឲ្យមានសុភមង្គលចាលោកសុសីនាងកញ្ញាបងប្អូនទាំងអស់គ្នាថ្ងៃនេះការប្រគំតន្ត្រីរបស់យើងចាដែលយើងឲ្យឈ្មោះថាការប្រគំតន្ត្រីសហភាពអឺរ៉ុបគឺធ្វើឡើងដើម្បីបង្ហាញជូនអំពីចាភាព ស្នាលស្អិតរមួតមិត្តភាពរវាងព្រះរាជាណាចក្រកម្ពុជានិងសហភាពអឺរ៉ុបហើយកន្លងមកយើងទាំងអស់គ្នាបានដឹងហើយថាសហភាពអឺរ៉ុបគឺជាសហភាពចាដែលគ្រប់គ្រងផ្គត់ផ្គង់ជូនជាជំនួយឥតសំណងដល់កម្ពុជាហើយយើងមានសកម្មភាពផ្សេងៗជាច្រើនដែលយើងនឹងបង្ហាញជូនលោកអ្នកនៅវគ្គក្រោយៗជាពិសេសការប្រគំតន្ត្រីថ្ងៃនេះគឺយើងមានការចូលរួមពីតារាចម្រៀងរបស់យើងដល់ល្បីចាគឺនណាដែរបងប្អូនជ្រាបទេណាគេដេវីតដឹងទេថាថ្ងៃនេ
ចាហើយក៏មានការចូលរួមពីកញ្ញាអុកសុគុនកញ្ញាបន្តទៀតនោះក៏យើងនៅមានការចូលរួមពីតារាចម្រៀងតារាកំប្លែងចាតារាសម្ដែងដែលមានប្រជាប្រិយភាពចាមិនដឹងថាតើតារាឧទ្ទិសនាមជាកញ្ញាជាអ្នកនាងជាលោកស្រីឬក៏ជាលោកទេចាគឺរ៉ូលីន ចារូលីនកំពុងត្រៀមនៅខាងក្រោយឥឡូវនេះមុននឹងយើងបន្តក៏ដូចជាបង្ហាញនៅការបកស្រាយបទចម្រៀងជាច្រើនបទពីពួកគាត់ទាំងអស់គ្នាយើងមានរៀបចំនៅការសម្ដែងជារបាំសហសម័យមួយចាលោកលោកស្រីនិងកញ្ញាបងប្អូនទាំងអស់គ្នាដែលរបាំសហសម័យនេះគឺនឹងបង្ហាញពីចាអត្តន័យនោះគឺតកតងទៅនឹងការស្វាគមន៍ការអញ្ជើញមកដល់របស់បងប្អូនប្រជាជាតិ ចាគ្រប់រូបដែលធ្វើដំណើរមកដល់ព្រះរាជាណាចក្រកម្ពុជាដែលជាព្រះរាជាណាចក្រអច្ឆរិយៈដេវីតជាពីអច្ឆរិយៈដែរអឺបាទអច្ឆរិយៈខ្ញុំចេះតែខ្ញុំមកចង់ប្រាប់លក្ខណៈចាឥឡូវនេះសូមចេញបងប្អូនផ្ដល់នៅសំឡេងអបអរសាទរស្វាគមន៍ដល់របាំសហសម័យដូចតទៅ